ប្រិយមិត្តមួយចំនួនប្រហែលជាបានដឹងហើយថាកាលពី5ថ្ងៃមុននេះតាមរយៈគណនី Twitter ផ្លូវការរបស់អ្នកចែកចាយព័ត៌មានរូបភាពបែកធ្លាយដ៏ល្បីឈ្មោះអូនលាក់បានប្រទះឃើញរូបភាពគំរូជាច្រើនសន្លឹកដែលបង្ហាញអំពីលក្ខណៈរូបរាងទូរស័ព្ទឆ្លាតលំដាប់កំពូល Motorola Moto 8 Plus តាមរយៈរូបភាពគំរូទាំងអស់នេះបានបង្ហាញឲ្យយើងដឹងថាទូរស័ព្ទឆ្លាតលំដាប់កំពូល Motorola Moto 8 Plus នឹងបំពាក់មកជាមួយនឹងអេក្រង់លាតកោងបែបទឹកធ្លាក់ Waterfall display អមមកជាមួយនឹងឡេនទម្លុះអេក្រង់មួយគ្រាប់ស្ថិតនៅជ្រុងខាងឆ្វេងនៃផ្នែកខាងលើគេបង្អស់របស់ទូរស័ព្ទចំពោះផ្នែកខាងក្រោយវិញឃើញថា Motorola Moto 8 Plus ជាប់មកជាមួយនឹងកាមេរ៉ាសរុបចំនួន3គ្រាប់ស្ថិតនៅក្នុងលក្ខណៈបញ្ឈរអមមកជាមួយនឹងភ្លើង LED flash ក៏ដូចជារូបតំណាង logo ឲ្យក្រុមហ៊ុន Motorola ដែលមានភ្លើងព័ទ្ធជុំវិញផងដែរដោយឡែកនៅក្នុងថ្ងៃនេះវិញតាមរយៈគណនី Twitter របស់អ្នកចែកចាយព័ត៌មានបែកធ្លាយមួយទៀតមានឈ្មោះថា Tech Droider បានឲ្យយើងដឹងបន្ថែមពីលក្ខណៈពិសេសមួយចំនួនទៀតរបស់ Motorola Moto 8 Plus ផងដែរផ្អែកតាមការបញ្ជាក់របស់គណនី Tech Droider បាននិយាយថាទូរស័ព្ទឆ្លាតលំដាប់កំពូល Motorola Moto 8 Plus ភ្ជាប់មកជាមួយនឹងកាមេរ៉ាមុខចំនួន1គ្រាប់មានទំហំ25 megapixel ជាមួយនឹងឡេនប្រភេទទម្លុះអេក្រង់ប៉ុន្តែមិនមានទំហំតូចដូចក្នុងរូបភាពគំរូនោះទេចំណែកឯផ្នែកខាងក្រោយវិញ Motorola Moto 8 Plus ជាប់មកជាមួយនឹងកាមេរ៉ាក្រោយសរុបចំនួន3គ្រាប់ដោយមួយគ្រាប់មានទំហំរហូតដល់ទៅ108 megapixel មួយគ្រាប់ទៀតមានទំហំ16 megapixel និងមួយគ្រាប់ចុងក្រោយគេមានទំហំ8 megapixelបន្ថែមពីនេះបើយោងទៅតាមដំណឹងបែកធ្លាយកាលពីពេលកន្លងមកបាននិយាយថា Motorola Moto 8 Plus នឹងបំពាក់មកជាមួយនឹងអេក្រង់ទំហំ 6.67 អ៊ីនអាចបង្ហាញរូបភាពបានក្នុងកម្រិត Full HD Plus ជាមួយនឹងអេក្រង់ Refresh Rate 90 Hz លើសពីនេះទៅទៀតផ្អែកតាមការបង្ហាញរបស់កម្មវិធី Geekbench ក៏បានឲ្យយើងដឹងថា Motorola Moto 8 Plus នឹងប្រើប្រាស់បន្ទះ chip Snapdragon 865គូផ្សំជាមួយនឹងជម្រើស RAM ទំហំ 12GB ផងដែរអញ្ចឹងសរុបមកវិញទាំងនេះជាលក្ខណៈសម្បត្តិពិសេសមួយចំនួនរបស់ទូរស័ព្ទឆ្លាតលំដាប់កំពូល Motorola Moto 8 Plus ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយខណៈពេលនេះយើងមិនទាន់អាចប្រកាសបាន 100% នោះទេដែលថានេះគឺជាលក្ខណៈសម្បត្តិផ្លូវការរបស់ក្រុមហ៊ុន Motorola Moto 8 Plus ព្រោះថាក្រុមហ៊ុន Motorola មិនទាន់បានបញ្ជាក់ដោយផ្ទាល់នោះទេដូច្នេះមានតែរងចាំតាមដានភាគបន្ត